ជំរាបសួរបាទអ្នកនរគ្នាបាទជួជាមួយខ្ញុំបាទ NYS Gaming អ្នកនរគ្នាថ្ងៃនេះគឺខ្ញុំមកប្រាប់ពីរបៀបសេរី setting Minecraft Bedrock ឲ្យទៅជាដូច Java ចឹងណាអ្នកគ្នាឥឡូវនេះគឺវារៀងហើយនៅឲ្យនឹង smooth អ្នកគ្នាវា smooth ស្រួលលេងជាងមុនចឹងណាហើយជាដំបូងអ្នកគ្នាចូលទៅកាន់ setting មកអ្នកគ្នាកុំសាំទៅបាយយើងចូលទៅកាន់ setting យើងឲ្យលឿនលឿនមកអ្នកគ្នាហើយបន្ទាប់មកអ្នកគ្នាត្រូវការនេះអ្នកគ្នាអ្នកគ្នាត្រូវការឬអារូបដៃនេះអ្នកគ្នាហើយបន្ទាប់មកអ្នកគ្នាត្រូវការបើកអានេះអ្នកគ្នាអានេះគឺបើកទៅមានសញ្ញាខ្វែងពីមុខចឹងណាអ្នកគ្នានេះអ្នកគ្នាឃើញអត់វាមានសញ្ញាខ្វែងអ្នកគ្នាហើយបើសិនអ្នកគ្នាចង់អឺដាក់សញ្ញាខ្វែងទៅដល់ពេលយើងចុចវាទៅមានពណ៌ខ្មៅចឹងណាអ្នកគ្នាឥឡូវជិះទៅកាន់ setting យើងវិញមកអ្នកគ្នាត្រូវការជ្រើសរូបនេះនេះអ្នកគ្នាត្រូវការបិទអានេះផងអ្នកគ្នាបិទវាទៅអ្នកគ្នាចាំមើលអ្នកគ្នាឥឡូវខ្ញុំអង្គុយអ្នកគ្នាឃើញឃើញមនុស្សនៅតានេះអ្នកគ្នានេះមនុស្សហ៎រូបមនុស្សនៅតានេះអ្នកគ្នាបិទអាហ្នឹងទៅហើយបន្ទាប់មកអ្នកគ្នាត្រូវការចូលទៅកាន់ setting អ្នកគ្នាមកមកខ្ញុំបើកអានេះអ្នកគ្នាអមមកខ្ញុំបិទអានេះអ្នកគ្នាត្រូវតែបិទវាអ្នកគ្នាដល់អ្នកគ្នាអូតក្រមកអ្នកគ្នាត្រូវការបើកអានេះបើកអានេះមកអ្នកគ្នាអូតក្រមអ្នកគ្នាត្រូវការកុំឲ្យយកអាក្រមអ្នកគ្នាយកអានេះយកអាលើអានេះអ្នកគ្នាហើយអ្នកគ្នាសង្ឃឹមតែមើលវីដេអូខ្ញុំយល់ទៅចោះអ្នកគ្នាហើយតនេះគឺតនេះគឺអូកន្លែងយើងកវះអ្នកគ្នាយើងកវះលឿនកវះអីចឹងណាតែខ្ញុំដាក់តែ60ទេដោយសារតែដាក់70ពេកវានេះអ្នកគ្នាហើយបើសិនអ្នកគ្នាចង់ឲ្យ smooth អ្នកគ្នាត្រូវការរឿងអ្នកគ្នាអូតក្រុមអ្នកគ្នាត្រូវការបើកបើកវាដល់5អ្នកគ្នាកុំបើកវាដល់ច្រើនពេកអីអ្នកគ្នាទលាកវាអស់មកហើយអ្នកគ្នាជំរឿនេះអ្នកគ្នាឃើញអត់គឺដូច Minecraft Java តែម្ដងអ្នកគ្នាអ្នកគ្នាមើលទៅគឺដូច Minecraft Java តែម្ដងអ្នកគ្នាឃើញអត់ឃើញប្រអប់ខ្មៅខ្មៅអ្នកគ្នាហើយអ្នកគ្នាមើលវីដេអូដល់ចប់ complete subscribe ហើយនិងបើកសញ្ញាកណ្ដឹងហើយ like នេះផងដើម្បីទទួលបានវីដេអូថ្មីៗចឹងណាអ្នកគ្នាពីខ្ញុំ NYS Gaming ហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអ្នកគ្នាខ្ញុំបរៀនតាតិចតិចទេអ្នកគ្នាវីដេអូខ្ញុំខ្លីពេកអ្នកគ្នាវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអ្នកគ្នាបាយបាយ។